ណេប៉េមុនីក្រុមហាម៉ាថាចាប់ជំរမ်းខ្មាំងជិត50នាក់ត្រូវបានស្លាប់ដោយការទម្លាក់គ្រាប់បែករបស់អ៊ីស្រាអែលកងកម្លាំងប្រដាមពហុរបស់ក្រុមហាម៉ាបាននិយាយកាលពីថ្ងៃប្រហ័សទី26ខែតុលាកន្លងទៅនេះថាចាប់ជំរမ်းខ្មាំងអ៊ីស្រាអែលជិត50នាក់ដែលជាប់ឃុំនៅតំបន់កាសាស្ទ្រីបចាប់តាមពីការវាយប្រហារថ្ងៃទី7ខែតុលាមកត្រូវបានសម្លាប់ក្នុងការវាយឆ្មក់ទម្លាក់គ្រាប់បែករបស់អ៊ីស្រាអែលនៅលើទឹកដីប៉ាឡេស្ទីន ក្រុមនេះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលចេញផ្សាយលើឆានែល Telegram របស់ខ្លួនថាកងពល Al-Ghazam បានស្ម័នថាចំនួនអ្នកទោសដែលត្រូវបានសម្ lambda នៅតំបន់ Gaza ដោយសារតែការវាយប្រហារនឹងសម្ lambda រង្គាលរបស់បាទពួក Azani បានឈៀនដល់ចិត្តអាហារ50នាក់ទៅហើយបាទទោះបីជាយ៉ាងណាក៏ដោយបានបានសារព័ត៌មាន AIP មិនអាចទៀងទាត់ អាអាងនេះបានភ្លាមៗនោះទីគូបញ្ជាក់ជូនជាថ្មីអ៊ីស្រាអែលបានបដាការទម្លាក់គ្រាប់បែកនិងបាញ់កំភ្លើងធំលើតាមបន្ទាយកាសាបន្ទាប់ពីក្រុមហាម៉ាស់ធ្វើការវាយប្រហារយ៉ាងភ្ញាក់ផ្អើលលើទឹកដីអ៊ីស្រាអែលភៀកខាងត្បូងកាលពីពេលកន្លងទៅនៅពេលមុននេះតង់តបអ៊ីស្រាអែលក៏បាននិយាយផងដែរថាមនុស្សចំនួន224នាក់ត្រូវបានចាប់ជាចំណាប់ខ្មាំងដោយពួកសកម្មប្រយុទ្ធ ក្នុងអំឡុងពេលការវាយប្រហារដែលបានបណ្ដាលឲ្យមនុស្ស1400នាក់បានបាត់បង់ជីវិតភ្នាក់ងារជនស៊ីវិលកាលពីថ្ងៃប្រហោះដ៏ដាលនោះទីក្រុងធៀលាវីវអង្គការដំណាងឲ្យក្រមគ្រូសារនៃចម្ណាប់ខ្មាំងបានប្រមាណថាពួកគេឡើយមានការអត់ធ្មត់តទៅទៀតហើយនិងបានរៀបទីឲ្យមានកិច្ចប្រជុំជាមួយមន្ត្រីរដ្ឋាភិបាលកំពូលជាបន្តបន្ទាប់ក្រមនេះនិយាយថាយើងឡើយមានការអត់ធ្មត់តទៅទៀតហើយ ចាប់ពេលពេលនេះទៅយើងនឹងប្រយុទ្ធហើយសូមទាមទារឲ្យគណៈរដ្ឋមន្ត្រីនិយាយជាមួយយើងនៅពេលនេះហើយប្រាប់ឲ្យយើងពីរបៀបដែលពួកគេនឹងនាំចាប់ខ្មាំងត្រឡប់មកផ្ទះវិញអញ្ចឹងប្រិមត្តណាអត់ចោចចារជាមួយទីបាទបាយជាបាញ់បន្ថែមទៀតបាទបាញ់បន្ថែមក៏ស្លាប់ចាប់ខ្មាំងបាទក៏ស្លាប់ចាប់ខ្មាំងតេតងបាទតំណឹងព័រមានប្រិមត្ត បាទក៏មានតាមប្របប៉ុណ្ណឹងដែរជុំក្រោយសូមជម្រាបលា